បាទហើយឃើញគោគាត់តំណងណាស់នេះបងប្អូននេះធម្មតាទេអ៊ំស្រីគោចតរៀបគ្នាហ្មងចូល20ក្បាលទេអ៊ំបាទបាន20ក្បាលទេអ៊ំមកហើយនេះគោគាត់បងប្អូនតំណងវាចេះយកមកធ្វើត្រង់ស្មៅនៅនៅជ័យលបងផ្ទះគាត់នេះមកឆ្ងាញ់ហ្មងណានេះមើលខាងនេះมันល្អមើលបងប្អូនធម្មតាទេបងប្អូនហើយនៅខាងក្បាលខ្វែកនៅខាងក្បាលខ្វែកបងប្អូននេះគោរបស់គាត់ហ្នឹងហើយសត្វតាមេយកកូនតម្រងបងប្អូនហើយនេះអស់តោះត្មងហើយហើយចិញ្ចឹមតាគោបងប្អូននៅឡានផ្ទះថ្មឲ្យឡានទៀតធម្មតាទេណានេះចំរយៈឲ្យបងប្អូនហើយនេះសត្វតាមេយកកូនតម្រងហើយចាញ់មកម្រង4 10សត្វតាមេព្រាតចឹងណាកូនមកវាកូនហើយមិនតាន់យកអស់ចេញមកពីត្រង់ទៀតនៅនៅក្នុងត្រង់ទៀតនៅគោមកកណោក្នុងត្រង់នេះគាត់យកមកចងស៊ីនៅស៊ីរបស់ផ្ទះរបស់គាត់ហើយខាងនេះសុទ្ធតាកូនហ្នឹងសុទ្ធតាកូនគោបងប្អូនធម្មតាទេនេះសុទ្ធតាមេយកកូនហើយកូនលល្មឹងនេះសុទ្ធតាកូនគោនេះហើយមេមេផើមទៀតនៅអ៊ំ ដោយឈ្មោះខ្លះទៀតពូដោយឈ្មោះខ្លះទៀតហើយ ចា អូហើយសតតាគោត្មង អើខ្លះខ្លះដល់បាច់ទេ អញ្ចឹងហើយហ្នឹងដល់ដល់ពេលដោយឈ្មោះយើងយើងហៅបាគេមកបង្កាត់ឬក៏មិនអ៊ំ ទេពូដោយវា ដោយវាដោយកាវបដ ாய் ចា អូមានប្របាអស់ថ្លៃបាអីចុងនៅស្រុកហ្នឹងមានបាវាលដែរអ៊ំ វាលែងវាលែស៊ីវាលពូ អញ្ចឹង ចា ហើយចុះបើខែភាសាអញ្ចឹងវាទៅដោយវាលធ្វើម៉េចចឹង ខែផ្សារលែងទៅវងទៅវងទៅ ខែភាសាលេងបានទៀត លោកឲ្យខ្ញុំទឹកនៅផ្ទះតើនឹង ហឹម វាហត់ពេកខ្ញុំជួសស្រូវបាននៅផ្ទះហ្នឹង អូខែភាសាមានវាលលេងដែរចុង វានោះពូគេទៅលែងរាល់ថ្ងៃខ្លះលែងខ្លះលែងទៅចឹងទៅហត់ទៅលែងទៅ អញ្ចឹងអ៊ំអូមិនមិនមានតែខែប្រាំងអញ្ចឹងណា ចាបើដល់ខែហ្នឹងយើងតាមមើល អញ្ចឹងទៀត ខែប្រាំងលែងចោល អូ តែក្រហមនោះ គាត់អបានកូនគោដោយមិនអស់ថ្លៃបាទេនេះមិនអស់ថ្លៃបាគាត់ប្រើបាវាលស្រែអញ្ចឹងវាមានអស់ថ្លៃចំណាយថ្លៃបាអីបើយើងប្រកាសយើងអស់ថ្លៃបាហើយបើបើយើងប្រកាសមិនដែរអ៊ំ ខ្ញុំthấyពូដាក់បានល្អដល់កូនប៉ុនខ្ញុំបានដាក់ណាំទៅបានដាក់ផងរកដាក់ខ្លះ អញ្ចឹងហ៎ ខ្លះ អូ ហ្នឹងបានដាក់កូនផង ឥឡូវឥឡូវយើងមិនបាច់ដាក់បដ ாய் ណាអញ្ចឹងក៏មិនបាច់ប្របាក់អស់លុយដែរអ៊ំណា យើងមិនបាច់ប្របាក់ប្រកាត់ទេក៏មិនបាច់ប្របាក់អស់លុយណាយើងចំណេញលុយខ្លះដែរតែគ្រាន់តែថាកូនតាមបាតាមមេវាហើយ កូនទៅល្អទេ បាទដល់អញ្ចឹងកូនវាមិនបានកាត់តាមបាទេអ៊ំហ៎ ចាបានចាក់ឆ្នាំបានចាក់ឆ្នាំល្អណាស់ ហើយហើយនៅក្នុងចំណោមហ្នឹងមានបានប្រកាត់បាងគេខ្លះដែរអ៊ំ ទេពូមិនបានកាត់ទេណាំទៅទេហ្មង តទេហ្មង ចា កូនទាំងអស់ហ្នឹង ហ្នឹងហើយ អូ ព្រោះអាឆ្នាំទៅលោកឆ្នាំទៅនោះបានបានដាក់បាខ្លះល្អល្អឆ្នាំទៅ អូមានបានដាក់បាខ្លះដែរចុង ចា ហើយចេញមកសសអញ្ចឹងទៅ ទៅខ្លះសខ្លះខម អញ្ចឹងទៀត ចា ហើយនេះសិតតែក្រហមទាំងអស់ហ្មងអ៊ំ ហ្នឹងហើយបានសប្រហែលដល់សនៅក្នុងក្រៅប្រហែល អូមានសខ្លះដែរចុងណា ស5 6ដែរ ស5 6ទៀតនៅនោះ មកចឹងទៅបានពីដល់ដឹកមក អូហើយហ្នឹង ហើយវាទឹកមកអាន2ថ្ងៃ ហើយហ្នឹងអ៊ំគោទាំងអស់ហ្នឹងមើលម្នាក់ឯងហ្នឹង ខ្ញុំទៅមួយវាទៅឯងនិយាយៗនៅផ្ទះ អូ ចៅទៅវាខ្ញុំមើលទៅឯង អញ្ចឹង ចា មានបើដើរដឹកអីគៀងបដ ாய் អ៊ំ បាក់ទេទៅដល់នៅតាមព្រឹកអាងចុះពីព្រែក អញ្ចឹង ចា ស៊ីបានក្នុងទឹកទៀត ហ្នឹងហើយទឹកពីលើលើទឹក មានទូលទេអ៊ំ គោកទឹកគោកព្រែកដល់ពេលខ្ញុំហត់ពេកខ្ញុំលែងទៅទៅជួបស្រូវទៅឈប់ជួបស្រូវបានលែងទៅហ្នឹង អញ្ចឹងហេអ៊ំមួយសិតតែជាង1លានតើអ៊ំកូនកូនវាទូចទូចអញ្ចឹង ចា ហើយដល់ធំទៅសិតតែថ្លៃថ្លៃដែរតើគោឥឡូវ បងមកបានថ្លៃបើខ្ញុំធ្វើផ្ទះមួយបាន1លាន30 1លាន40 1លាន30 អញ្ចឹង 1លាន40ទៅឆ្នាំទៅគោល្អល្អខ្ញុំលក់អាមក បាន80 80ម៉ឺន អូ 78ដល់ល្អល្អឆ្នាំទៅដល់គោវាថោក បាទឆ្នាំទៅរៀងថោកតែឆ្នាំហ្នឹងរៀងឡើងអ៊ំ ហ្នឹងហើយគោឡើងឆ្នាំហ្នឹង បាទរៀងឡើងវិញតើ ចា មិនសូវថោកឯណាឥឡូវហ្នឹង បន្ថោក រៀងរើបវិញហើយ តាខ្ញុំ10គ្រប់ អញ្ចឹង ចៅ ចៅគាត់ចៅម៉ែវាទៅពេញ បាទបាទបាទមានអីការងារយើងនៅផ្ទះមិនបាច់ពិបាកចំណាក់ស្រុកអីយើងនៅចិញ្ចឹមគោលេងលេងអញ្ចឹងហើយហ្នឹងយើងមានតែកាត់ស្មៅនៅវាស្រែអីមកបន្ថែមដែរអ៊ំ ថែមពូស្មៅក្នុងខ្វះអីគ្រប់កន្លែងលើទៅកាត់ហ្នឹងដល់ភូមិឲ្យកើតទៅនោះអាភូមិធ្វើលបងឲ្យកើតជើងខ្នល់ស្មៅក្នុងណែនប៉ោះនោះ អញ្ចឹងទៀត នោះឲ្យខ្វះកម្លាំងរងហើយ មានពិបាកដាំទេអ៊ំហ៎ មានទេនោះឡើងទឹកនោះឡើងទឹកទៅផ្ទះហ៎ អូស្រូវឡើងទឹកហ៎ ចា ស្រូវឡើងទឹកហ្នឹងមិនស្រូវស្រូវមិន អានោះត្រូវកាត់ម៉ាត់ដល់បានឡើងតាមទឹករហូតដល់កំពុង អូ ហើយនោះ អូ នេះតាមនេះនោះដួលឡើងដួលនោះ អាហ្នឹងទឹកឡើងដល់ណាវាឡើងដល់ហ្នឹងដែរ ឡើងតាមទឹក អូអញ្ចឹងសបោអញ្ចឹង ចាស្មៅខ្ញុំមិនខ្វះទេខ្វះកម្លាំងរងហើយ អញ្ចឹងទៀត ចាស្បើកម្លាំងវាប្រុសប្រុសទ្វាអស់ហើយកូនទៅទៅពេញហើយកូនចៅ រកកូនប្រសាមួយទៅចារកកូនប្រសាមួយជួយមើលគោ កូនផ្សារវាទៅពេញដែរបាទឥឡូវឆ្នាំហ្នឹងប្រពន្ធចប់មករៀនវិញមកបានមកផ្ទះវិញហើយ អញ្ចឹងទៀត ចា អូបាទបាទបាទ ចប់ដែរតើពូ បាទបាទ លុយរហូតពីមួយទៅចប់ទេចប់ បាទបាទនេះគោនឹងភារកិច្ចដល់លើអ៊ំឯងដដែលហ្នឹងចឹងហ៎ តែមើលហ្នឹង ប្រាំងមកកន្លែងចៅ ហ្នឹងហើយភារកិច្ចជាបំផុតពីអ៊ំឯងរត់រត់ចោលអ៊ំឯងទេគោហ្នឹង នៅតែមើលចាំពូ បាទបាទបាទ ពូឯកសែនតែខ្លួនឯងទៅ អញ្ចឹង ស្រីទៅហ្នឹង អញ្ចឹង ឪវាហ្នឹងមកមកនេះចិត្តបានប្រុសប្រុសចិត្តនឹងបាន អូអត់ឲ្យចិត្តអ៊ំហ៎ តាស្រីតាស្រីចុះប្រុសប្រុសនេះគាត់កាន់ពីកើតដើរដើរតលុយតែយកខ្ញុំយាយយាយ អញ្ចឹងហីបើអ៊ំដើរទិញជ្រូកខ្ញុំថាសាឃើញអ៊ំដើរទិញជ្រូក អត់ជ្រូកគង់ បាទ ខ្ញុំគោមឆ្នាំឆ្នាំទៅតែវា ហ្នឹងហើយអីបើគាត់មកនៅផ្ទះមានពេលណាជួយអ៊ំឯង ហ្នឹងហើយពេលហង គាត់ដើររកលុយរហូត ឯងមួយនៅក្រៅឡាច់អានោះធំ មកមកទៀតទៅ បាទអូនៅនៅនោះមកវងក្នុងទ្រុងទៀត មកក្រោយដែរ ងាប់ហើយមិនមែន20ទេ 26 26គោ ចា អូម៉ែអើយម៉ែ26គោអ៊ំប៉ិនចាំណាចាំចាំ20 26គោ នេះឆាត់លិចទៀត មកខុបខ្ញុំលក់មកខុបខ្ញុំលក់មកទៅនៅនោះ អឺពូ ហើយទាំងអស់ហ្នឹងប្រហែលមេអ៊ំ មេទាំងអស់4 10ហើយពូ អូ14មេណាអ៊ំណា ចា វា26ទាំងកូនអ៊ំហ៎ ចា ហឹម ខៅមកហើយ ចេញមកម្ដង16ហើយមួយឆ្នាំចេញម្ដង ចាចាខ្លះថើមអើម បានតែ1លានក៏បាន16លានដែរអ៊ំអី បាន រកអីទៀតបានជាង10លាននៅតាមឆ្នាំ បានហត់ ហើយដល់វាមិនមែនលក់1លានណាតធំមួយតាមទ្រូមួយ2លានអីទៅមិន លក់ខ្ញុំតែមកគូជាខ្ញុំលក់តែខែផ្សាក់ជាខ្ញុំលក់ហើយ អញ្ចឹង ចាតែវាលុយចឹងទៀតចឹងទៅហើយនៅវាមិនអស់ អូ ឥឡូវឆ្នាំក្រោយបានកូផ្សារមកចាក់ដីទៅក្រោយទៀតបានធ្វើរោងទៅក្រោយលេខទៅនេះពេក អញ្ចឹង លេខទៅចង្អៀតពេក អូ ទៅទៅចង្អៀតក្រោលបានចិត្តលក់នោះក្រោយឥឡូវឆ្នាំក្រោយចាក់ អូ ក្រោយ បរីទៅទៀតអូកាន់តែច្រើនណាស់ចឹង ចាំមើលមកនឹងទៅចាក់ទៅក្រោយប្រាំងនឹង បាទបាទហើយដល់យប់យកមកក្នុងនឹងទាំងអស់ណាអ៊ំ យប់ចូលក្នុងទាំងអស់ពូ អញ្ចឹងចាក់សាបទេក្រោល ចាក់សាបពូ អូអញ្ចឹងវាមានបែក ហ្នឹង ល្បាប់អី បានចាក់សាប ឲ្យស៊ីក្នុងនោះអាប្រមាណគាត់បានដាក់ខ្សែ បាទបាទបាទ នោះធ្វើកន្លែងប៉ុន្តែឥឡូវកន្លះផ្ចេញសិន បាទ អត់ស្មៅក្នុងនោះក៏អាចអស់ ធ្វើកន្លែងក្នុងដែរសម្រាប់កូនទូទូ តំណងតើអ៊ំអ៊ំឯងគ្រាន់រៀបចំត្រង់កន្លែងដាក់ហ្នឹងគឺតំណងបាត់ហើយនេះ កន្លែងស៊ីវិញទៅខ្លួនឯងស្រី ស្អី ហ្នឹង ឯនោះមកជួ ត្រង់ដាក់ស្មៅហ្នឹងអ៊ំឯងអ្នកធ្វើដែរ ហ្នឹងហើយ នេះនេះបានឲ្យវាទៅជួយអានេះខ្លួនឯងស្អីៗនេះក្នុងនេះ អូប៉ុណ្ណា បានធ្វើ ប៉ុណ្ណាចឹងធម្មតាទេប៉ុណ្ណានេះណាដៃអ៊ំណាដៃសមិទ្ធផលរបស់គាត់គឺគោជាង20 20ក្បាល26ក្បាលសមិទ្ធផលរបស់គាត់ហ្នឹងហើយប៉ុណ្ណាចឹងប៉ុនចាំកូនណាអ៊ំស្រីចឹងវីដេអូហ្នឹងក៏មានតែប៉ុណ្ណឹងឯងបងប្អូនហ្នឹងហើយបង្ហាញជូនបងប្អូនតែប៉ុណ្ណឹង នេះពីសមិទ្ធផលរបស់អ៊ំស្រីដែលគាត់ប៉ិនប្រសប់នេះចិញ្ចឹមគោបានច្រើនក្បាលនេះចឹងប៉ុណ្ណឹងឯងបងប្អូនណាបែកគ្នាជួបគ្នានៅវីដេអូលើកក្រោយទៀត។